ផ្សេងទៀតដែលវិភាគបន្តនៅថ្ងៃទី4ខែធ្នូនេះសូមបញ្ជាក់ថានេះប្រកថ្ងៃទី4ខែធ្នូនេះមានករណីវិជ្ជមានជំងឺកូវីដ-19ថ្មីបួនអ្នកទៀតតែសតតែអ្នកប៉ះពាល់ផ្ទាល់ក្នុងព្រឹត្តិការណ៍ថ្ងៃ28ខែវិច្ឆិកាព័ត៌មានថ្មីៗពីប៉ុស្តិ៍វិជ្ជាប្រិយ ចែកចាយផលិតផលសម្រាប់ធម្មជាតិប្រចាំក្រុងប៉ោយប៉ែតមានលក់ផលិតផលថែរក្សាសម្រាប់ជីច្រើនទីតាំងខាងជើងផ្សារអាកិច្ចចម្ងាយ300ម៉ែត្រជាប់សុផលវេលុយភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទំនាក់ទំនងលេខទូរស័ព្ទ0673 3333 6៦៦0932 3333 6៦៦និង0765 302 មានសេវាកម្មទិញលក់និងបង់រំលោះម៉ូតូគ្រប់ប្រភេទឯកសារងាយស្រួលនិងរហ័សទាន់ចិត្តដែលមានពីសាខាទី1ផ្ទះលេខ316ផ្លូវពីរយចិត្តសបួនផ្លូវប្រិស័យអនុសង្កាត់អូឡាំពិកខណ្ឌចំការមូនសាខាទី2ផ្ទះលេខ12A ផ្លូវវែងស្រេងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យលេខទូរស័ព្ទ0672 6720 6720 ក្រុមហ៊ុន X1 សូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់គម្រោងដីលោកខ្នាតយកទំហំ138ហិកតាដែលមានទីតាំងនៅលើផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រ202ចន្លោះបុរីវីអាយភីនិងបុរីអេសសីហនុសិទ្ធីក្រុមហ៊ុនមានទីតាំងស្ថិតនៅភូមិអូតាសេកឃុំអូអុកញ៉ាហេងស្រុកព្រៃនប់ខេត្តព្រះសីហនុដែលដីជាទីតាំងដែលមានសក្តានុពលដូចជាចម្ងាយពីព្រលានយន្តហោះប្រហែល5គីឡូម៉ែត្រមានគម្រោងផ្ទះល្វែងខុនដូសណ្ឋាគារកាស៊ីណូ